មាសរបស់បេក្ខជនបេក្ខនារីរបស់យើងបានរស័ព្ទពីសន្តិត្រីយារមរបស់ប្រិមិត្តទៅហើយដើម្បីបង្កើនបរិយាកាសឲ្យកាន់តែស្រស់បំព្រងយើងខ្ញុំសូមបង្ហាញជូនមិត្តអ្នកចម្រៀងដ៏ពិសេសម្នាក់ទៀតគឺកុមារីសូមអញ្ជើញនេះជាកុមារីដែលមានសម្លេងមាសសូមអបអរសាទរតើអូនអាចឲ្យប្រិមត្តទូរទស្សនិកជនយើងស្គាល់ឈ្មោះអូនបានទេចាបានអូនឈ្មោះអីខ្ញុំឈ្មោះម៉េងកែវពេជ្រចិន្តាអូនអាយុប្រហែលហើយខ្ញុំអាយុ11ឆ្នាំអូនរៀននៅថ្នាក់ណាហើយសាលាណាខ្ញុំរៀននៅថ្នាក់ទី3ហើយខ្ញុំរៀននៅសាលាបណ្ដុះវិជ្ជាចាអរគុណអូនហើយអូនជាងបាត់អីចាដើម្បីអបអរសាទរមហាសន្និបាតបកលើកទី5នាងខ្ញុំសូមជូនចម្រៀងមួយបទក្រុមដំណងជូនថាកុំចាញ់ឧបាយក៏ខ្មាំងអ្នកណានិពន្ធនៅអូនគឺប្រធាននាយកដ្ឋានសិល្បៈចាអរគុណណាសូមអូនច្រៀងជូនប្រិយមិត្តយើងគួរឡើយទៅនៅ
ទឹកដីសុវណ្ណភូមិពុកចាញ់អូបាយក៏ខ្មាំងខុសណាឆ្លួលបាញ់ពាលីមានប្រាក់ចាប់ប្លន់ជាធំខោហើយពុកអើយមិនគួរឡើយទៅនៅជំរំជារឿងរបស់អូនបានអន្តងហើយបងប្អូនយើងដែលវង្វេងផ្លូវឲ្យវិលត្រឡប់មកវិញសំឡេងអូនមានអនុភាពពីរោះណាធ្វើឲ្យមិត្តយើងទាំងអស់គ្នាមានអារម្មណ៍ក្តុកក្តួលយ៉ាងខ្លាំងបងសូមជូនរង្វាន់ដល់អូនណាហើយក៏សូមឲ្យអូនមានជោគជ័យនៅលើវិស័យសិល្បៈផ្នែកចម្រៀងនេះ